ដល់អតិថិជនរបស់ក្រុមហ៊ុន Tuberg Beer នៅពេលបន្តិចទៀតសម្រាប់រង្វាន់របស់យើងគឺស្រាបៀរ Tuberg មួយកែចំនួន3រង្វាន់និង iPhone 6s មួយរង្វាន់ដើម្បីផ្ដល់ភាពសប្បាយរីករាយជាបន្តតាមរយៈបទចម្រៀងរបស់លោកខេមរៈស្រីមុនសូមផ្ដល់សំឡេងអរខ្លាំងទាំងអស់គ្នាមួយមកអ្នកណាគេចង់ស្ដាប់កម្ពុជាតារាចម្រៀងខេមរៈស្រីមុនខ្លះអ្នកខ្ញុំសូមឲ្យប្រមរអរំហើយយើងនឹងហូរម្ដងទៀតឲ្យស្រាបៀតទូបុកនិងលោកខេមរៈស្រីមុនអូខេ1 2 3ចាសណាដូចតើដល់សំជិញពេលនេះក្នុងចិត្តពៀលពៅសំខាន់អូនស្អាតជម្រាបសួរបងប្អូនពូមីងនៅខេត្តជម្រាបសប្បាយទេចង់សប្បាយជាងនេះទៀតទេអញ្ចឹងកុំឲ្យខាត់ពេលយូរសប្បាយទៀតបាទជួយជំរាបមកបាត់មានចំណងជើងថាណាស់សំខាន់
Kita pakai mahmahan. Tah jeng. Let's go. Hit play.